នៅបណ្ដាប្រទេសទូទាំងពិភពលោកមនុស្សជាច្រើនចូលចិត្តទទួលទានសាច់គោទឹកដោះគោនិងផលិតផលមានដើមកំណើតពីសត្វគោក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីពូជគោមួយប្រភេទមានឈ្មោះថា South Devon ហើយអ្នកទាំងអស់គ្នាបានស្គាល់ពូជគោនេះមានឈ្មោះថា South Devon មានប្រភពនៅប្រទេសអង់គ្លេសគេនិយមចិញ្ចឹមគោនេះសម្រាប់យកសាច់គោនេះពេញវ័យមានទម្ងន់មធ្យមចន្លោះពី1200ទៅ1600គីឡូក្រាមក្នុងមួយក្បាលហើយគោដែលធំបំផុតអាចមានទម្ងន់រហូតដល់2000គីឡូក្រាមឯណោះគោ South Devon ពេញវ័យមួយក្បាលមានតម្លៃចាប់ពី1800ទៅ3000ដុល្លារក្នុងមួយក្បាលពូជគោ South Devon ខាងលើនេះគឺជាពូជគោល្បីមួយនៅក្នុងប្រទេសអង់គ្លេសដែលនៅបណ្ដាប្រទេសទូទាំងពិភពលោកបានទទួលស្គាល់និងកំពុងចិញ្ចឹមវាតើអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះពូជគោខាងលើនេះសូមអរគុណសម្រាប់ការទស្សនាវីដេអូនេះសូមអ្នកទាំងអស់គ្នាជួយ Share វីដេអូនេះនិង Like Page Farmer DNA ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតជួបគ្នានៅវីដេអូក្រោយ